សួស្តីបងប្អូននេះគឺជាដើមប្រមាត់ដីស្មៅប្រមាត់ដីបងប្អូនស្គាល់អត់នេះអានឹងគេយកមកស្លកកោឆ្ងាញ់ណាច្រើនអានេះខ្ញុំទិញគេហ្មងបេះខ្លួនឯងនេះអានឹងយកមកស្លកកោថ្នោតឬក៏កកោត្រាវអីកកោថ្នោតស្លត្រាវស្លជាមួយនំដំឡូងអីឆ្ងាញ់ណាអានឹងអានោះតូចតូចម្ដាយខ្ញុំគាត់ធ្វើឲ្យហូបឆ្ងាញ់ណាគាត់ទៅជីកដំឡូងព្រៃដំឡូងជ្រូកនៅក្នុងព្រៃហើយយកមកស្លមួយប្រមាត់ដីនឹងអានេះខ្ញុំយកមកស្លកកោសាប់ខ្លាំងមកគាត់លឹកស្រស់បៃតងមកនេះបេះថ្មីថ្មីមកយើងបេះវាយកមកស្លកកោមកយើងបេះប្រមាត់ដីដើម្បីស្លបេះយកដើមវាខ្លះស្គាល់ទៅស្អែកទេណាធូរឆ្នាំមកអស់ស្រីស្រីចង់ស្រីឡើងស្រីខំមកវាអស់100ខំអានេះបាក់សំណោតិចតិចចាក់អឺជុំមកជុំមកបាក់ហើយបាក់ដល់ហើយអេបិទនេះសិនកុំឲ្យលាន់លឺចាក់អឺប៉ុណ្ណឹងអាក់លែងមកជឿជាអីគេនឹងអត់ទៅអីរត់បេះបន្លែអូខេបេះម៉ាត់អីគេម៉ាត់ដីហ่าចឹងមើលម៉ាត់ដីម៉ាត់ទឹកអី